ំពាក់ណាស់សំរាមលឹងគិនប្រាផទេសាកាយងយកកំជីលទៀសណាណាអើគ្រូស្មៃមិនណាគ្រូស្មៃចាំបានប្រន់ណាណាគ្រូគ្រូបលីអើគ្រូស្មៃមើលគ្រូស្មៃចាំបានប្រន់ណាអើដល់អត់ខ្ញុំអើយខ្ញុំអត់អើយខ្ញុំអត់អើយនឹងហើយកាត់ទៅបានប្រន់ហើយគឺតើមានអៀងអត់អានេះទេនោះចាប់ប្រន់ណាខ្ញុំអត់ហើយយ៉ាយឲ្យជួនណាអេដល់ឲ្យគ្រូស្មៃនេះណាគ្រប់ណាមានមានគ្រប់អាយយាយចាំគប់150ម៉ាត់ឡើងទៀតណាម៉ាត់ចាំបាននេះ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 អើអើចាំបាននេះអូខ្ញុំបានមុំវិញអំព្លាមមីក្រូអ្នកប្រាណស្មី
អូខេអូខេអូខេឡើងមកឡើងមកណាបាទបាទអើយនេះហ្នឹងខ្លួនមកលោកអកអីអកអីដែកហ៎ដែកទូនេះអូយអូយថាអីអស់មកទៀតទៅហ៎ទៅកែបែបបាយណាអូបាយណាចាំមកវត្តណាអំបុកណាទៅលេងទីទៅលន់